នេះគឺជាគម្រោងវីឡាដែលស្ថិតនៅក្នុងគម្រោងបូរី HN សម្រាប់គម្រោងនេះគឺខាងក្រុមហ៊ុន Fuji Design បានធ្វើការ decor ជូនទៅអតិថិជនគឺមួយវីឡាតែម្ដងបាទអញ្ចឹងវីឡានេះគឺស្ថិតនៅខាងក្រោយនេះគឺយើងធ្វើការ decor ជូនទៅអតិថិជនគឺមួយផ្ទះតែម្ដងហើយខ្ញុំនឹងមានអ្វីដែលពិសេសចង់បង្ហាញជូនទៅអតិថិជនទាំងអស់គ្នា បាទនេះគឺជាបន្ទប់មេគ្រួសារនៅជាន់ខាងលើរបស់វីឡាផ្ទាល់អញ្ចឹងអ្វីដែលខ្ញុំចង់បង្ហាញជូនទៅអតិថិជននឹងពិសេសនោះគឺសម្រាប់អតិថិជនស្ថិតនៅក្នុងគម្រោងវីឡា HN នេះគឺជាអតិថិជនទី1ដែលគាត់បានទទួលនៅការ promotion ពេញមួយផ្ទះចំនួន25%ពីខាងក្រុមហ៊ុនបាទអញ្ចឹងដោយរូបភាពទាំងអស់នេះគឺគាត់មានទាំងទូសម្លៀកបំពាក់បាទទូសម្លៀកបំពាក់បាទនេះគឺជាផ្នែកខាងក្នុងបាទផ្នែកខាងក្នុងសម្រាប់គម្រោងរបស់គាត់នេះគឺយើងធ្វើទាំងអស់ហើយនេះគឺជាទីតាំងតុសម្អាងរបស់គាត់បាទយើងមាន wall decor ធំមួយនិងមានកញ្ចក់បាទហើយកន្លែងនេះគឺទូតាំងសម្រាប់គាត់ដាក់កាបូបនិងតាំងលម្អបាទអញ្ចឹងតាក់ទងជាមួយកន្លែងនេះគឺទីតាំងគ្រែគេងទីតាំងគ្រែគេងនេះគឺយើងកំពុងតែធ្វើការកំងគ្រែឲ្យគាត់បាទហើយខាងនេះគឺជាជញ្ជាំង decor បាទគឺយើងមានដូចគ្នាជញ្ជាំង decor អញ្ចឹងនៅបន្ទប់ខាងនេះក៏យើងមានទូសម្លៀកបំពាក់និងការ decor ជូនគាត់បន្ថែមបាទនេះគឺជាទូសម្លៀកបំពាក់ដ៏ធំបាទដែលយើងធ្វើការ decor សម្រាប់អតិថិជននេះគឺពិសេសបាទអញ្ចឹងដូចបានជម្រាបជូនទៅអតិថិជនទាំងអស់គ្នាខាងក្រុមហ៊ុន Fuji Design ក្នុងឱកាសដើមខែនេះរហូតដល់ឆ្នាំ2026គឺយើងធ្វើការ promotion ជូនទៅអតិថិជនទាំងអស់គ្នារហូតទៅដល់25%អញ្ចឹងបើសិនជាបងប្អូនមានបំណងចង់ធ្វើការ decor បងប្អូនអាចធ្វើការទំនាក់ទំនងទៅខាងបុគ្គលិកផ្នែកលក់បាទឬក៏តាម Facebook page របស់ក្រុមហ៊ុន Fuji បាទខាងយើងខ្ញុំគឺយើងមានបុគ្គលិកផ្នែកលក់សម្រាប់ចុះទៅសិក្សាគម្រោងផ្ទាល់ជូនទៅអតិថិជន និងគូសប្លង់បាទម៉ូដស្អាតស្អាតជូនទៅអតិថិជនហើយក្រុមហ៊ុនរបស់យើងគឺយើងមានសេវាកម្មការធានាជូនទៅអតិថិជនច្បាស់លាស់បាទនៅពេលដែលដំឡើងរួចរាល់បាទជាចុងក្រោយសូមអរគុណដល់បងប្អូនទាំងអស់គ្នាសម្រាប់តាមដានទស្សនាវីដេអូបាទសូមអរគុណ។